ក្រុមការងារចំពោះកិច្ចគ្រប់គ្រងបែងចែកនិងផ្គត់ផ្គង់ឱសថយុទ្ធសាស្ត្រសម្រាប់ប្រយុទ្ធនឹងជំងឺ COVID-19 បានចេញសេចក្តីជូនដំណឹងស្តីពីការចែកចាយឱសថ Molnatris ចាប់ពីថ្ងៃទី23ខែធ្នូឆ្នាំ2021តទៅនៅទីស្តីការក្រសួងប្រៃសណីនិងទូរគមនាគមន៍នេះបានតាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មានទទួលបានសេចក្តីជូនដំណឹងបានដឹងថាដើម្បីបន្តចូលរួមទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 បានទាន់ពេលវេលានិងបង្កើតបានភាពស៊ាំសហគមន៍រឹងមាំពិតប្រាកដមួយទប់ទល់នឹងជំងឺរាតត្បាតសកល COVID-19 ក្រុមការងារបាននាំចូលឱសថ Molnatris សម្រាប់ព្យាបាលជំងឺ COVID-19 ចាប់ពីកម្រិតស្រាលទៅមធ្យមចំពោះមនុស្សពេញវ័យឱសថនេះត្រូវចែកចាយក្នុងតម្លៃ55ដុល្លារអាមេរិកក្នុងមួយដុសដែលមួយដុសស្មើនឹងមួយកំប៉ុងមាន40ក្រាមចាប់ពីថ្ងៃទី23ខែធ្នូឆ្នាំ2021តទៅជូនមន្ទីរពេទ្យឯកជន clinic ឱសថស្ថានរងនិងសាធារណជនតាមលក្ខខណ្ឌដូចខាងក្រោមបុគ្គលម្នាក់មានសិទ្ធិបញ្ជាទិញពី5ដល់10ដុសមន្ទីរពេទ្យឯកជន clinic ឱសថស្ថាននិងឱសថស្ថានរងមានសិទ្ធិបញ្ជាទិញពី10ទៅ200ដុសហើយអាចលក់បន្តមិនលើសពី65ដុល្លារក្នុងមួយដុសមន្ទីរពេទ្យឯកជន clinic ឱសថស្ថានរងនិងសាធារណជនអាចបញ្ជាទិញសាជាថ្មីយ៉ាងតិចពីសប្តាហ៍ក្រោយបញ្ជាទិញលើកចុងក្រោយ